បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកនៅអត្ថបទប្លែកមួយបាទដែលមានចំណងជើងថាចុះវាមកដាច់អីពេលហ្នឹងបាទម្ចាស់ស្ត្រីរួមបណ្ដាយកដៃមកខាងកាន់ខោត្រណោបណ្ដាចំពោះបាទមុខហ្វូងមនុស្សរាប់ម៉ឺននាក់ក៏ប្រុសតែបាទក៏ប្រុសតែយ៉ាងណាបាទសូមប្រិយមិត្តទាំងអស់តាមដានសន្តាប់ជាមួយខ្ញុំបាទដូចតទៅបាទម្ចាស់ស្ត្រីប្រេស៊ីលដ៏ស្រស់ស្អាតបាទដែលសូដានរបស់នាងមិនសូវបានបាត់បង់ឬក្របដណ្ដប់អីនោះឡើយបាទដោយគ្រាន់តែលាបដោយថ្នាំពណ៌បាំងតិចៗបាទនៅពេលដែលកំពុងតែរំដងហែក្បួនតែពេលកំពុងសម្ដែងចំពោះមុខមហាជនផងដែរនោះស្រាប់តែមានរឿងអាក្រក់ដល់ហួសចិត្តមួយបានកើតឡើងដោយសារតែខោទ្រនាប់របស់នាងត្រូវបានដាច់ខ្សែបាទស្របពេលពេញម្ដងខ្លួនបាទរបស់នាងគឺមានតែក្រណាត់មួយដុំនេះតែប៉ុណ្ណោះបាទបាទពេញមួយខ្លួនរបស់នាងហ្នឹងគឺមានតែក្រណាត់មួយដុំហ្នឹងទេបាទក្រៅពីនោះគឺគ្រាន់តែលាបថ្នាំពណ៌បាំងតិចៗតែប៉ុណ្ណោះបាទបាទដើម្បីការពារកន្លែងភាពថ្លៃថ្នូររបស់នាងខណៈពេលនោះបាទទោះបីជាមានរឿងចៃដន្យបានកើតឡើងបែបនេះក៏ដោយក៏នាងនៅតែបន្តការសម្ដែងរបស់នាងរហូតដល់ចប់ផងដែរបាទម្ចាស់ស្ត្រីប្រេស៊ីរូបនេះបាទត្រូវបានទទួលការអាម៉ាស់និងជារឿងដ៏គួរឲ្យខ្មាស់អៀនដ៏ធំបំផុតមួយផងដែរនោះបាទខណៈខោទ្រនាប់របស់នាងត្រូវដាច់ហើយចំពេលដែលកំពុងសម្ដែងបានពាក់កណ្ដាលក្បួនបាទបាទនាងធេរីនឡប់បាទបានសម្ដែងនៅចំពោះមុខហ្វូងមនុស្សជាច្រើនហើយរឿងរ៉ាវនេះបានកើតឡើងបាទត្រូវបានគេចាត់ទុកថាជាការសុបិនអាក្រក់មួយបាទសម្រាប់រូបនាងនាងបានសម្ដែងបណ្ដាយកដៃរបស់នាងមកខាងបាទកាន់ខោត្រណោបណ្ដាខណៈដែលនាងកំពុងរាំនៅតាមដងផ្លូវបាទបាទនេះជារូបភាពរបស់គាត់បាទខ្មាស់គេមិនស្ទើរបាទពេលណាមិនដាច់គឺមិនដាច់ពេលហ្នឹងបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយប្រសិនបើពេញចិត្តអត្ថបទខាងលើបាទសូមជួយ like share និង subscribe ម្នាក់មួយផងបាទដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនបាទសូមជម្រាបលា